បងប្អូនថ្ងៃនេះលោកគ្រូកែវិញ្ញាសាឌីប្លូមគឺប្រធានទី4ណាគេបន្ទុករូបវិទ្យា35រយៈពេល45ណាគេឥឡូវទី1គេឲ្យ5បន្ទុកណាទី1គឺសួរដូចម្ដេចដែលហៅថាស្ពឺគេចែកស្ពឺគេចែកជាប៉ុន្មានប្រភេទអ្វីខ្លះណាណាដូចម្ដេចហៅថាស្ពឺគេចែកជាប្រមាណប្រភេទអ្វីខ្លះ2រមាំង5បន្ទុកដែរដោយម្ដេចដែលហៅថាចំណាំងបែនៃពលឺណាគេឥឡូវតើយើង start លំហាត់របស់យើងណាអូខេគេដោយម្ដេចដែលហៅថាស្ពឺមកឥឡូវយើងដាក់ចម្លើយមកគេចម្លើយមួយរមាំងដូចម្ដេចដែលហៅថាស្ពឺណាឥឡូវយើងឆ្លើយយកមកដែលហៅថាស្ពឺណាដែលហៅថាស្ពឺដែលហៅថាស្ពឺជាកង់ម្យ៉ាងកង់ម្យ៉ាងដែលមានធ្មេញណាដែលមានធ្មេញដូចជាស្ពឺនៅក្នុងតនិចនាឡិកាស្ពឺនៅក្នុងម៉ាស៊ីនម៉ូតូម៉ាស៊ីនរថយន្តអីហ្នឹងអាហ្នឹងហៅថាស្ពឺណាគេដែលហៅថាស្ពឺជាកង់ម្យ៉ាងដែលមានធ្មេញណាហើយស្ពឺគឺចែកចេញជាប្រមាណប្រភេទស្ពឺមាន3ប្រភេទណា3ប្រភេទហ្នឹងគឺមាន3ប្រភេទណាអីគេខ្លះ3ប្រភេទអេទី1ស្ពឺបដូរទិសដៅចលនាស្ពឺបដូរទិសដៅចលនាស្ពឺបង្កើនស្ពឺបង្កើនល្បឿនរង្វិលណាស្ពឺបង្កើនល្បឿនរង្វិលស្ពឺបង្កើនល្បឿនរង្វិលនិង3ស្ពឺបង្កើនកម្លាំងណាបង្កើនកម្លាំងកើនកម្លាំងស្ពឺបង្កើនកម្លាំងស្ពឺមាន3ហ្នឹងណាស្ពឺបដូរទិសដៅចលនាស្ពឺបង្កើនល្បឿនរង្វិលបង្កើនល្បឿនរង្វិលនិងស្ពឺបង្កើនកម្លាំងអូខេអញ្ចឹងទី1ទី2រមាំងគេសួរថាដូចម្ដេចដែលថាចំណាំងបែគេទី2ចំណាំងបែនៃពន្លឺចំណាំងបែនៃពន្លឺចំណាំងបែនៃពន្លឺជាការណាជាការបណ្ដូរទិសណាបណ្ដូរទិសជាការបណ្ដូរទិសបណ្ដូរទិសបណ្ដូរទិសនៃកម្មពន្លឺកម្មពន្លឺបណ្ដូរទិសនៃកម្មពន្លឺកាលណាវាកាលណាវាវាឆ្លងកាត់ណាកាត់មជ្ឈដ្ឋានឆ្លងកាត់មជ្ឈដ្ឋានឆ្លងកាត់មជ្ឈដ្ឋាន1ទៅ ទៅមជ្ឈដ្ឋានមួយទៀតទៅមជ្ឈដ្ឋានមួយទៀត OK អាហ្នឹងគេហៅថាចំណាំងបែរនៃពន្លឺឧទាហរណ៍ពន្លឺដាល់ពីខ្យល់ណាឧទាហរណ៍ពន្លឺដាល់ពីខ្យល់វាចូលទៅក្នុងទឹកអញ្ចឹងវាខ្យល់សន្ទុះវា1ទឹកសន្ទុះរបស់វាគឺ1.33អញ្ចឹងដាល់ពីសន្ទុះតូចទៅសន្ទុះធំអញ្ចឹងកម្មពន្លឺងាកចូលខ្សែកែងតែណាអញ្ចឹងកាលណាដាល់ពីពន្លឺឆ្លងកាត់ពី1ទៅពីមជ្ឈដ្ឋានមួយទៅមជ្ឈដ្ឋានមួយកម្មពន្លឺហ្នឹងវាបដូរទិសណាណាទិសដំណើររបស់វាណាពេលអញ្ចឹងអាហ្នឹងហើយគេឲ្យឈ្មោះថាអឺកម្មចំណាចំណាំងបែរនៃពន្លឺណាគេជាបណ្ដូរទិសនៃកម្មពន្លឺកាលណាវាឆ្លងកាត់មជ្ឈដ្ឋានមួយទៅមជ្ឈដ្ឋានមួយទៀត OK ឥឡូវយើងចូលដល់ផ្នែកលំហាត់ណា OK ផ្នែកលំហាត់គឺយើងមើលមើលផ្នែកលំហាត់លេខ3រ៉ម៉ាំងគេឲ្យ5បន្ទុកប្រអប់មួយមានទម្ងន់អញ្ចឹង100ញូតនគឺជាកម្លាំងទប់ឯ FA ណាគេ FA ត្រូវបានគេរុញឡើងលើប្លង់ទេមួយដែលមានប្រវែងនេះប្រវែងប្លង់ទេគឺ5ម៉ែត្រ L ណាប្រវែងប្លង់ទេរុញនឹងដែលប្រើកម្លាំង75ញូតនគឺជាកម្លាំងចលករនេះ FE ឲ្យដល់កម្ពស់នៃប្លង់ទេណាកម្ពស់នៃប្លង់ទេគឺ3ម៉ែត្រនេះហាតើទិន្នផលនៃប្លង់ទេស្មើប្រមាណអញ្ចឹងយើងដឹងដែរទិន្នផលនៃប្លង់ទេយើងតាំងតែ AD ប្លង់ទេជាម៉ាស៊ីនងាយដែរណាអញ្ចឹងយើង AD ត្រូវយកកំមន់បានការគឺកំមន់ទប់លើកំមន់សរុបណាគឺកំមន់ចលករ OK ឥឡូវយើងស្រង់តិចណា FR 100 FR 100 FR 100ប្រវែងប្លង់ទេ5ម៉ែត្រ FR 100ណាលេខ3រម៉ាំងស្រង់បន្តិចសិនកម្លាំងទប់100ញូតនប្រវែងប្លង់ទេ5ម៉ែត្រហើយកម្ពស់ដែលគេលើកហ្នឹងដូចជា3ម៉ែត្រមិញហើយកម្លាំងចលករ FE 75ញូតនណាទៅមើលម្ដងទៀតណាមកឲ្យស្រង់ខុស OK ណា FE 75 L 5ម៉ែត្រណាប្រវែងប្លង់ទេ5ម៉ែត្រនិងកម្ពស់ប្លង់ទេ3ម៉ែត្រ OK ត្រូវហើយហា3ម៉ែត្រ L 5ម៉ែត្រ FE 75 OK ត្រូវហើយ OK អញ្ចឹងគេឲ្យយើងកណនាណាទិន្នផលកណនាទិន្នផលទិន្នផលនៃប្លង់ទេណាអញ្ចឹងតាមរូបមន្តទិន្នផលតាមរូបមន្តទិន្នផលទិន្នផលយើងតាំងដោយ AD ណា AD ទៅយកអាធម្មពលបានការធម្មពលបានការគឺជាធម្មពលអឺដែលយើងត្រូវលើកហ្នឹងហើយណាគឺដាក់តួជាកំមន់ទុកណាចែកនឹងកំមន់សរុបធម្មពលសរុបឬក៏អឺកំមន់ចលករ OK អញ្ចឹង FO FWO នេះវាស្មើ FR គុណនឹង H ណា FWT នេះ WT នេះគឺស្មើនឹងកំមន់ចលករហ្នឹងហើយ FE គុណនឹង L ណា OK ឥឡូវយើងមើល FA កម្លាំងទប់300ញូតនហាគឺត្រូវលើកវត្ថុហ្នឹងកម្ពស់3ម៉ែត្រហាស្មើ3ម៉ែត្រ L ស្មើ5ម៉ែត្រ FO ស្មើ75ញូតនណា OK ឥឡូវយើងចាប់ផ្ដើមជំនួសចូល OK អញ្ចឹងនាំឲ្យ FR sorry AD ស្មើនឹង FR មិញ100គុណនឹងកម្ពស់ប្លង់ទេ3ម៉ែត្រ FE 75គុណនឹង L 5ណា OK អានេះវាឃើញ300នៅលើ75គុណនឹង5 5 5ដង25ត្រា2 5 7ដង35 35និង2 37ណា375ចឹងបើយើងចែកទៅឃើញប៉ុន្មានមើល300ឬក៏យើងអាចសម្រួលលេខឲ្យតូចណាឬក៏យក300ចែកនឹង375គេយើងថែម0កាត់ក្បៀសយើងដាក់8ណា8 5ដង40 40 40 0ត្រា4 8 7ដង56 56និង4 60 0ត្រា6ណា8 3ដង24 24 6 30គេ0.8គេណា0.8បើយើងចង់គិតជាភាគរយគឺ80%នេះទិន្នផលនៃប្លង់ទេណាគេឥឡូវយើងបន្តទៅសំណួរលំហាត់បន្ទាប់ទៀតយើងមើលតកតងទៅនឹងអគ្គិសនីណាលំហាត់លេខ4រមាំងគេឲ្យ5ដែរឆ្នាំងអ៊ុតអគ្គិសនីមួយបានដំណើរការដល់សីតុណ្ហភាពថេក្រោយគេបិទកងតាក់អស់រយៈពេល300វិនាទីនេះគឺរយៈពេលដែលគេប្រើឆ្នាំងអ៊ុតហ្នឹងហើយតែចរន្តដែលឆ្លងកាត់គឺ5ពែចរន្តឆ្លងកាត់ឆ្នាំងអ៊ុត5ពែធម្មពលគណនាធម្មពលដែលផ្ដល់ដោយពិភពមេនេះពិភពតង់ស្យុង240វ៉ុលក្នុងខណៈដែលឆ្នាំងអ៊ុតកំពុងឡើងក្តៅអូខេអញ្ចឹងមានថាប្រើឆ្នាំងអ៊ុតក្នុងរយៈពេល300ហ្នឹងណាអញ្ចឹងគេប្រាប់តែគេប្រាប់ V គេប្រាប់ E គេឲ្យយើងរកធម្មពលណាធម្មពលស៊ីដោយឆ្នាំងអ៊ុតណាគេឥឡូវតែ300ណាម៉ាត់លេខ4រមាំង4រមាំងតែមិញ300សងវាសិនតែស្មើ300វិនាទីអឺ300វិនាទីហើយចរន្តរត់កាត់ប្រមាញ់ម៉ានវៃដូចជា240វ៉ុលណាគេឥឡូវយើងស្វងបន្តិចវៃវៃវៃ240ចរន្ត5ពែអូខេ240ចរន្ត5ពែអូខេគេឲ្យកណនាធម្មពលដែលផ្ដល់ប្រភពមេស្មើនឹងធម្មពលដែលស៊ីដោយឆ្នាំងអ៊ុតហ្នឹងឯងណាអូខេអញ្ចឹងធម្មពលកណនាធម្មពលអគ្គិសនីធម្មពលអគ្គិសនីស៊ីដោយឆ្នាំងអ៊ុតឆ្នាំងអ៊ុតអូខេអូខេឥឡូវយើងមើលតាមរូបមន្តធម្មពលណាតាមរូបមន្តយើងទាញបាន W ស្មើ P គុណនឹង T ណា P អនុភាពគឺសនីតែរយៈពេលប្រើប្រាស់ P វាស្មើ VI មកណាគុណ T ឥឡូវ V គេឲ្យមក240គុណនឹង E 5ពែគុណនឹង T 300ណាគេឥឡូវយើងគុណចូលមកយើងយក24គុណនឹង3 5ដង15ហ្មងមក5 4ដង20ត្រា2 5 2ដង10 10នឹង2 12ណា1គុណនឹង4 4 1គុណ2 2យើងបូកមកឃើញ0 6 3ណាគេ36 0ប៉ុន្តែយើងត្រូវថែម03ទៀតណាហើយថា7គិតជា joule ណាអូខេឥឡូវលោកគ្រូសូមបញ្ចប់លំហាត់ត្រឹម4រមាំងសិនណាប្រធានទី4ហ្នឹងអញ្ចឹងលើក្រោយគ្រូនឹងចូលប្រធានទី5និងប្រធានទី6ណាបញ្ បញ្ចប់វា OK ឥឡូវមិញយើងផ្ទៀងម្ដងទៀតកុំឲ្យខុស24គុណនឹង15 5ម្ដង20ត្រា2 2ដង10 10នឹង2 12 4 2 OK ត្រូវហើយ360 OK 0ណា360ហើយយើងត្រូវថែម03គេទៀត OK ត្រូវហើយណាថាមពលគិតជា joule វាយើងចង់គិតជាគីឡូវ៉ាត់ម៉ោងក៏បានណាអត់អីទេហ្នឹងណាបើតាក់ទងនឹងប្រាក់ចំណាយអីទៅចាំយើងគិតជាគីឡូវ៉ាត់ម៉ោង OK អញ្ចឹងសូមបងប្អូនសំណាងល្អនិងព្យាយាមធ្វើលំហាត់ឡើងវិញណាថ្ងៃប្រឡងចិត្តមកដល់ហើយ OK អញ្ចឹងបើមានចងល់អាចសួរនាំឬក៏ comment chat សួរណា OK អញ្ចឹងលោកគ្រូសូមសម្រាប់ប៉ុណ្ណឹងសិន។